ះឃើញសពស្ត្រីម្នាក់សម្លាប់ខ្លួនក្នុងបន្ទប់ជួលអ្នកជួលបន្ទប់ក្បែរភ័យរត់ចែកជើងគ្នាភ្នំពេញស្ត្រីវ័យចំណាស់ម្នាក់មិនដឹងមានវិបត្តិអ្វីក៏បានចងកសម្លាប់ខ្លួននៅក្នុងបន្ទប់ជួលជាន់ទី4បង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់អ្នកជួលបន្ទប់ក្បែរគ្នាហើយហេតុការណ៍បង្កការភ្ញាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង 2:30 នាទីរសៀលថ្ងៃទី11ខែមេសាឆ្នាំ2022តែស្ថិតនៅត្រង់ចំណុចបន្ទប់ជួល D24 ជាន់ទី4សង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យរាជធានីភ្នំពេញហើយសពស្ត្រីជនរងគ្រោះមិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេហើយបើតាមប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាស្ត្រីរងគ្រោះខាងលើមានវ័យ52ឆ្នាំដោយមានកូនប្រុសម្នាក់រស់នៅក្នុងបន្ទប់ហើយសពថ្ងៃស្នាក់នៅបន្ទប់ជួលលេខ D24 ជាន់ទី4ដោយរស់នៅជាមួយកូនប្រុសម្នាក់ស្រាប់តែនៅវេលាម៉ោងកើតហេតុខាងលើអ្នកជួលបន្ទប់ក្បែរខាងអោតមើលតាមបង្អួចក៏ប្រទះឃើញសពស្ត្រីវ័យចំណាស់ខាងលើបានចងកសម្លាប់ខ្លួនស្លាប់បាត់ទៅហើយហើយក៏ប្រញាប់រាយការណ៍ជូនសមត្ថកិច្ចមូលដ្ឋានចុះមកពិនិត្យទីតាំងកន្លែងកើតហេតុខាងលើហើយសហការជាមួយនឹងសមត្ថកិច្ចជំនាញបច្ចេកទេសកសិកម្មវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញបានចុះធ្វើកសិកម្មវិច័យលើសពនិងធ្វើកំណត់ហេតុប្រគល់សពជូនសាច់ញាតិដើម្បីដឹកយកទៅធ្វើបុណ្យទៅតាមប្រពៃណីនៅឯស្រុកកំណើតផងដែរ